Em ai chua bàn siêu liu đấng tê thà thay ti prắc xa mùi mong bồn mán Prap mê vàng thà khnyom mình tùm nể tê mình men tê bong srei ngay kroi công một rộc khnyom rương bẹp nỉ tiệt khnyom lên chỉ bộc lực cầm hôn nỉ hai Thưa ca nghe tôi mùi mình bàn phòng Baby mùi siêu ly chui khnyom mình tịch một khnyom pào bài mình ấy tê bong lin chui khnyom mà đòn tờประปอนแกงเป็นมวยประคายนิ้วกำปงดำร้องจูรูไฮเมขยมปรับไฮท่าเรื่องมนุษย์บันทามเตอเรื่องมนุษย์เตอจำนายเปช่วยหมกเมื่อมวยเพลสันบานเตเมวาปีมนเมธาขยมมันสะสำลังดำนายเอแล้วขยมเจงใบจีหาวหมกจุยกัดท่าสำเตเด้ก่อนไหลนี้ปีมนขยมมีเยหนึ่งทเวคอขยมสมโตแต่เปนี้เมียนอาซอนแต่เนียงในตีกรงนี้เนียงจุ่มเปียบ่มโนลานหนึ่งเตะประเดี๋ยวเนียงก็ประคายติดเนียงมันเฮียนเรื่องอ่างเตะมนุษย์โลดโดยเจ้าลินกลมเอาประคายจรานเปกบ่าเฮียนตะวาเดินเจงเตอยกลุยประคายเนียงเตอจูขมิ้นทำไมบานใบเนี่ยปัญหาซ่อนจีเรื่องระบบเมย์มันเมนขยมเตะเมวางขยมชบเถื่อกาหายปัญหาประปอนกลมหมกรกขยมเตียดเล็กตูรศัพท์มันอาจเตะตรงบานเตเมกัดไม่เตอเนียงโปรมเตปักสำเลงลำหลังมันเนเตเอเจ้าลินหูหายไปหายมันตกมกให้เมซอเตอเตเตอหายกมกัดทาเจนปีกรมหนหายยังเฟอไอเนียงมันกาตรงวงนี้ตัวนะกุ้งแต่ทะเลขนองได้ยังเตชบนิเยเรื่องนังเตอดอกสายไหมเอาเรียนปีเนียงอยู่หายเนื้อแต่เฟื่อมันกาเตียดไม่เหมือนแมนปวกขยมมันคอมเตะมอกปีเนียงดักกรอบใบขนมประปอนนี่เยสเอ้อันประกอบเตะไม่เกิดเมื่อประปอนมันงีโคเตะแต่โคจำเป็นเนียงหลีฉบชับเตอใช้เมื่อกำนัดตราการเงียเนียงเพลียมใช้เมื่อกาปโดเตนในนังกาดอกเตนในต่างออกบาจีเนียงเฟื่อแมนขยมมันเลิกเลงเอาเตะจำบัดเฟื่อดอถนัดหนังเต้นิ่งจัดได้จมพูขยมไม่ขยมเฟื่อจมพูนิ่งเหมือนบ้านเหมือนแมนเต้เมจำบันเต็กสมเดย์อัมบันเมงสุดแต่อันเจตานิยแมนเต้ขมินเต้เมเรื่องสำคัญเป็นนี้คือเตอสังครูประปอนนิสันเตอสังครูสันเตอให้ดอสไรเรื่องนิสันจำเตอรกนิ่งตามกรอยก็มันหูเปได้เตอให้ตุกประโยชน์กรมหุ่นจิตถมเตอเต้เตอให้จงเอาขยมเน็ตเฟื่อไอanh chỉ chiên bạch chạy cái anh đó sai tờ, kỳ. Ngày cày rơ menu, cùng mơ tại sạ sinh nhà. Trơ tết sâm mặt tập hiệp sơ sê cột phỏng xà la on,แต่tính sinh nhà bật bàn, priệp nâng xà la nhom, mình bàn tê. Anh khỏa mền tê, lên game rọt ngày cất thạc nhom mình đắng, chắp rốc chiên khang cày một óc bẩn mán có hiện đại. Alo, mặc nhom tình hài. Nhom oi niềng tờ Liêu Thiên Pi muốn anh sinh nhà mấy hả thà chặt ca châu Linh ở nhom ban mê công bà ròm túc chất lược nhom mê vang sông tôสมบูรณ์มากๆได้เป็นโกนชนะลางกิโลครั้งหรือก็มีปัญหาแกงกิโลปีบักขนมกาสำรองปีบักขนมกาต่อมาฮะเนี่ยแต่ชงนาในเรียงกายก็โปเป็นแต่ดอยคลังด้ามได้กระปูนเชิงทมก็มาปูหักกระทมได้แต่ปัญหาต่างอันนี้หนักดาวสายบามเพลียมนั่งตัวบามประสิทธิภาพอย่างฉับระหักตรอมตามมือกรอบลำโพงในวิตามินสำรองตะมนยาสกาแต่ปนรอเจ็ดโพลเจ็ดคลังแต่เกาะสแตนในขนมเรียงกายเติร์กบานดัดบอมพลังให้บัญชีชาวตามระยะตักโน้มหนังกาใบเยือกได้เจ้าห้าทุกไอวิตามินสำรองตะมนยาสกาสระปีใบตะปรำใบกิโลซี่พอยแต่มาดองตรอมตามมือประอับลำโพงแต่ปนกันแต่ไปใช้มันทุกไอบังโอนเมน
អាការៈធីងថងពិបាកក្នុងខ្លួនឬក៏រាករូសក្អួតចង្អោរឡើយនេះដោយសារតែវីតាមីនសម្រក់ទម្ងន់យ៉ាសកាផ្សំឡើងពីគ្រាប់ធនជាតិមាន ingredient ល្អៗជាច្រើនដែលជួយទៅដល់ការដុតបំផ្លាញជាតិខ្លាញ់ដែលកកស្ទះនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សព្រមទាំងមានរូបមន្តស្តង់ដារចេញមកពីប្រទេសបារាំងមិនត្រឹមតែជួយដុតបំផ្លាញជាតិខ្លាញ់ជាតិពុលដែលមាននៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សទេថែមទាំងជួយកាត់បន្ថយសំណើមអាហារញ៉ាំតិចក៏ប៉ុន្តែឆ្អែតបានយូរស្រកដោយមិនយាស្បែកមិនស្រអាប់ស្បែកគឺស្រកបែបស្រួលខ្លួនតែម្ដងដោយសារតែជាតិពុលជាតិខ្លាញ់ដែលមាននៅក្នុងរាងកាយត្រូវបានដុតបំផ្លាញហើយបញ្ចេញចោលតាមរយៈទឹកនោមនិងការបែកញើសដូច្នេះជាមួយនឹងវីតាមីនសម្រក់ទម្ងន់យ៉ាសកាចង់បានរាងស្អាតមិនចាំបាច់តមអាហារក៏អាចស្អាតបានរាងស្លៀមស្អាតដៃជើងស្រឡូនដុតបំផ្លាញចិត្តខ្លាញ់មួយតួខ្លួនតែម្ដងខុសត្រូវតែទទួលស្គាល់ទទួលទោសដោយក្លាហានប្រាក់រង្វាន់ចុងឆ្នាំនេះមិនបើកឲ្យទេដឹងហើយចុះរឿងស៊ីវឆិនកុំទាន់ប៉ះពាល់គេឥឡូវក្រុមហ៊ុនកំពុងចរចាកុងត្រាដឹកជញ្ជូនធំមួយប៉ាគេជាអតិថិជនធំប្រាប់គេឲ្យរៀបចំខាងក្នុងទៅយើងត្រូវតែយកកុងត្រានេះឲ្យបានបើមិនបានទេខ្ញុំដឹងហើយបើមិនបានទេដេញចេញប្រាប់គេឲ្យធ្វើគ្រប់វិធីទាំងអស់ធ្វើអីនឹងកំពុងរកមើលកំហុសប្រព័ន្ធមានរឿងអីមិនអស់ចិត្តចង់ទៅជួសជុលឲ្យគេឈប់ហើយម្ដេចក៏ចង់ទៅរកសេចក្តីក្តៅក្រហាយទៀតមិនគួរទេពីមុននាងមិនអញ្ចឹងទេពីមុនគេទេមកនាងតែងតែទៅជួយគេជានិច្ចនោះជារឿងពីមុនចុះឥឡូវខ្ញុំគិតយល់ហើយយល់រឿងអីមនុស្សខ្លះយើងជួយគេម្ដងគេគិតថាវាជាកាតព្វកិច្ចយើងជួយ10 ដងក៏គេនៅតែគិតចឹងតែបើយើងបដិសេធម្ដងគេថាយើងអាក្រក់អញ្ចឹងហើយទើបលែងជួយមនុស្សស្លូតគេជិះជាន់សេះស្លូតគេជិះគួរតែធ្វើបែបនេះយូរហើយធម្មជាតិមនុស្សគឺអញ្ចឹងពេលនៅក្បែរមិនថែពេលបាត់ទើបចង់ស្ដាយក្រោយដូចជាមានសេចក្តីជូនដំណឹងចាំខ្ញុំមើលសិនដោយសារប្រព័ន្ធគាំងការកុម្ម៉ង់ទាំងអស់ត្រូវផាកពេលណាដល់វិញមិនទាន់ដឹងទេសូមអភ័យទោសចំពោះការរំខាននេះព្រះអើយក្រុមហ៊ុនធំប៉ុណ្ណឹងខាតបង់ប្រកាសជាច្រើនលានមិនខានសុំមុខហើយស្វាគមន៍châuលីនអរគុណបងលីខ្ញុំនាំនាងមើលក្រុមហ៊ុនសិននេះកន្លែងទទួលភ្ញៀវនោះហាងកាហ្វេកន្លែងឆុងតែនៅទីនោះល្អណាស់មកទីនេះជាកន្លែងធ្វើការនោះជាទូដាក់តាំងរបស់ក្រុមហ៊ុនមែនហើយខ្ញុំនាំនាងទៅមើលការិយាល័យប្រធានចាស់ល្អនេះហើយជាបន្ទប់នាងបើចង់ថែមអីទៀតប្រាប់ខាងរដ្ឋបាលបានគ្រប់ពេលល្អណាស់ខ្ញុំនឹងណែនាំក្រុមការងារនាងចាស់នេះជាក្រុមការងារយើងសួស្ដីមេជៅកុំហៅមេអត់ទម្លាប់ទេឲ្យបងលីនទៅបានហើយបងលីនឮថាបងពូកែណាស់សូមជួយណែនាំផងចាស់បងពួកយើងនៅក្មេងមានអីជួយប្រាប់ផងយ៉ាងម៉េចដែរនឹកឃើញការនៅក្មេងមានកម្លាំងចិត្តណាស់ហាល្អនាងរៀបចំការងារទៅមានអីអាចរកខ្ញុំបានបងទៅធ្វើការចុះការចាប់ផ្ដើមថ្មីអ្វីក៏ល្អសូមអញ្ជើញចូលហាយ៉ាងម៉េចដែរថ្ងៃដំបូងមិនអីទេខ្ញុំមើលប្រព័ន្ធរួចហើយមានគំនិតខ្លះគំនិតអីទៅខ្ញុំក៏ត្រាទុកខ្លះ
ចាំរៀបចំរួចនឹងផ្ញើឲ្យមេមិនបាច់ប្រញាប់ទេនាងសាកល្បងមើលសិនទៅល្អដែរមែនហើយកុំប្រឹងពេកមានន័យថាម៉េចទៅមកថ្មីមិនបាច់ប្រញាប់បញ្ចេញស្នាដៃទេការងារធ្វើមិនចេះអស់ទេសុខភាពនិងគ្រួសារទើបសំខាន់ខ្ញុំដឹងហើយអរគុណមេឆាប់ត្រឡប់ទៅផ្ទះនៅកន្លែងចាស់គ្មានអ្នកណាប្រាប់ខ្ញុំបែបនេះទេគេចេះតែឲ្យប្រឹងព្រោះភ្ញៀវប្រញាប់ចេញពីធ្វើការហើយមកផ្ទះញ៉ាំបាយចាស់ខ្ញុំចាំបង10 ឆ្នាំហើយទីបំផុតខ្ញុំអាចចេញពីទ្រុងមួយនេះពិភពលោកខាងក្រៅពិតជាល្អជាងខ្ញុំគិតទៅទៀតអបអរំចំពោះម៉ាក់ដែលមានកូនច្រើនឡើងគីឡូខ្លាំងឬក៏មានបញ្ហាកាំងគីឡូពិបាកក្នុងការសម្រកពិបាកក្នុងការតមអាហារមានតែជ្រុងណានៃរាងកាយក៏ពោពេញទៅដោយខ្លាញ់ដើមដៃកពួនជើងធំក្បាលពោះក៏ធំដែរតែបញ្ហាទាំងអស់នេះនឹងដោះស្រាយបានភ្លាមនិងទទួលបានប្រសិទ្ធភាពយ៉ាងឆាប់រហ័សត្រឹមតែមួយគ្រាប់ដំបូងនៃវីតាមីនសម្រកទម្ងន់យ៉ាសកាតែប៉ុណ្ណោះរាល់ជាតិពុលជាតិខ្លាញ់ដែលកកស្ទះនៅក្នុងរាងកាយត្រូវបានដុតបំផ្លាញហើយបញ្ចេញចោលតាមរយៈទឹកនោមនិងការបែកញើសដែលជាហេតុធ្វើឲ្យវីតាមីនសម្រកទម្ងន់យ៉ាសកាស្រកពី3ទៅ8គីឡូស៊ីផុយតែម្ដងត្រឹមតែមួយប្រអប់ដំបូងតែប៉ុណ្ណោះកាន់តែពិសេសមិនធ្វើឲ្យបងអូនមានអាការៈធីងថងពិបាកក្នុងខ្លួនឬក៏រាគរូសក្អួតចង្អោរឡើយនេះដោយសារតែវីតាមីនសម្រកទម្ងន់យ៉ាសកាផ្សំឡើងពីគ្រាប់ធនជាតិមាន ingredient ល្អៗជាច្រើនដែលជួយទៅដល់ការដុតបំផ្លាញជាតិខ្លាញ់ដែលកកស្ទះនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សព្រមទាំងមានរូបមន្តស្តង់ដារចេញមកពីប្រទេសបារាំងមិនត្រឹមតែជួយដុតបំផ្លាញជាតិខ្លាញ់ជាតិពុលដែលមាននៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សទេថែមទាំងជួយកាត់បន្ថយសំណើមអាហារញ៉ាំតិចក៏ប៉ុន្តែឆ្អែតបានយូរស្រកដោយមិនយាស្បែកមិនស្រអាប់ស្បែកគឺស្រកបែបស្រួលខ្លួនតែម្ដងដោយសារតែជាតិពុលជាតិខ្លាញ់ដែលមាននៅក្នុងរាងកាយត្រូវបានដុតបំផ្លាញហើយបញ្ចេញចោលតាមរយៈទឹកនោមនិងការបែកញើសដូច្នេះជាមួយនឹងវីតាមីនសម្រកទម្ងន់យ៉ាសកាចង់បានរាងស្អាតមិនចាំបាច់តមអាហារក៏អាចស្អាតបានរាងស្លៀមស្អាតដៃជើងស្រឡូនដុតបំផ្លាញជាតិខ្លាញ់មួយតួខ្លួនតែម្ដង